ល្បេះរមែអនុបញ្ញវត្តទាំងឡែ7សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំបានមកដល់ភូមិពូលុងថ្ងៃនេះផងដែរគឺបងប្អូនជនជាតិដើមភាគតិចប៉ុណ្ណងនៅក្នុងភូមិពូលុងនេះគឺគាត់បានប្រារព្ធកម្មវិធីសម្ពោធខ្លងទ្វារព្រៃកប់សពដែលមានឈ្មោះថាព្រីម៉ូចតូបងម៉ាប់ដូច្នេះយើងនឹងទស្សនាបងប្អូនជនជាតិដើមភាគតិចប៉ុណ្ណងដែលគាត់នឹងមានកម្មវិធីសែនព្រេនបែបប្រពៃណីជនជាតិដើមភាគតិចប៉ុណ្ណងតោះបងប្អូន ទៅចូលរួមទស្សនាជាមួយខ្ញុំទាំងអស់គ្នា ប្រោអឡាអាព្រៃជួយរេអឡាតេនតារឆិនអឡាអាចៃពិនចានអឡាត្រូវបាយចានអឡាត្រូវបាយជួរនៃអឡាតេរញ៉ាវចានអឡាត្រូវបាយជួរនៃអឡាតេរញ៉ាវ ឆាអឡាត្រូវវ៉ាន់ត្រូវបាយអឡាប៉ុណ្ណាមកៃអឡាអើយគេ អញ្ចឹងជម្រាបសួរពូមីងអ្នកដែលចូលរួមកម្មវិធីថ្ងៃនេះទាំងអស់គ្នាចាទាំងចាស់ទុំរបស់យើងផងពីភូមិពលុងនឹងសង្កាត់រមនីក្រុងសែនមនោរម្យចាអញ្ចឹងថ្ងៃនេះគឺយើងបានធ្វើការសម្ពោធខ្លងទ្វារព្រៃកប់សពតូពងម៉ាប់ចាហើយហេតុអ្វីបានយើងធ្វើដោយសារថាការងារនេះវាសំខាន់ខ្លាំងមែនតើចាពីមុនមកកន្លងមកយើងអត់ដែលមានធ្វើខ្លងទ្វារដ៏ធំអញ្ចឹងទេអត់ដែលទេប៉ុន្តែគ្រប់រូបភាពនៅក្នុងខ្លងទ្វារនេះវាជាអត្តសញ្ញាណរបស់ជនជាតិដើមយើងហើយយើងយករូបភាពទាំងអស់នេះយើងធ្វើផ្លាកមួយដ៏ធំដើម្បីឲ្យកូនចៅយើងមើលឃើញហើយខ្លងទ្វារនេះគឺយើងធ្វើការស្ម័គ្រចិត្តពីសហគមន៍របស់យើងទាំងយុវជនចាស់ទុំហើយស្ត្រីគឺយើងចូលរួមទាំងអស់គ្នាដើម្បីធ្វើខ្លងទ្វារនេះមួយគឺជាកម្លាំងចូលរួមសុទ្ធសាធពីសហគមន៍របស់យើងសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំសប្បាយចិត្តខ្លាំងសប្បាយចិត្តខ្លាំងហើយវាជាបំណងប្រាថ្នាដែលខ្ញុំចង់បានយូរហើយហើយខ្ញុំក៏ចង់ការពារថែរក្សាការពារទាំងអស់នៅប្រពៃណីជនជាតិដើមរបស់យើងដូចជាព្រៃកប់សពព្រៃដំណំព្រៃជំនឿអីហ្នឹងទាំងអស់ហ្នឹងគឺយើងចង់រក្សាការពារវាឲ្យបានល្អចាសម្រាប់បងគឺបងចង់ឲ្យចង់សំណូមពរទៅដល់យុវជនជាពិសេសក្មេងៗចំនួនក្រោយយុវជនយើងគាត់យល់ដឹងថាព្រៃកប់សពរបស់យើងគឺមានសារៈសំខាន់ហើយតាំងពីដូនតារបស់យើងមកយើងមិនអាចទៅបូជាទេអញ្ចឹងយើងមានតែកប់អញ្ចឹងសូមឲ្យក្មេងៗឬក៏ក្មួយៗប្អូនជាយុវជនឲ្យគាត់ជួយថែរក្សាការពាររបស់យើងដែលមានស្រាប់ហើយឲ្យបានគង់វង្សសម្រាប់កូនចៅចំនួនក្រោយទៀតចាអរគុណអូន។